នមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គសូមនមស្ការចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមធ្វើការនមស្ការចំពោះលោកម្ចាស់ប្អូនវិខុញាណញាណតេជោចិនមលិះណាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមច្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់នៅភូមិត្រាំខ្លាឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំនៅក្នុងថ្ងៃនេះញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅភូមិត្រាំខ្លាយើងនេះមានកិត្តិយសដ៏ឧត្តមឧត្តមណាស់តែមានសទ្ធាជ្រះថ្លាបានធ្វើបន់ខូបគម្រប់ណាពិធីបន់គម្រប់ខូប100ថ្ងៃជូនចំពោះឧបាសិកានួននាបដែលបានបរណភាពទៅ នួននួននាប នួនណានួនបាទនួននាបណាដែលបានបរណភាពទៅហើយញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃនេះគឺបានស្ដាប់នៅពធមមកវិសេសទេសនាក្រេ2ប៉ុន្តែក្រេ2ហ្នឹងក៏មានពីរសន្តានសន្តានទី1កៅថាមហាថេអនុថេមានន័យថាមហាថេអ្នកសួរអនុថេអ្នកឆ្លើយនេះក្បួនច្បាប់ពីបុរាណមកហើយច្បាប់សម្ដែងទាំងអស់គ្នាបានអត់តើអត់បានទេមិនដឹងមួយណាស្ដាប់មួយណាទេអញ្ចឹងនៃនឹងអានឹងបែបទី1សន្តានទី1សន្តានទី2ក្រេ2ដដែលប៉ុន្តែសម្ដែងតាមអធិស្រ័យប៉ុន្តែបើមានសំណួរណាដែលចង់សួរលោកម្ចាស់គ្រប់ព្រះអង្គឬសួរគុំម្ចាស់អនុថែវិញក៏ត្រូវទីច្បាច់សួរតាមនឹងដែរអាហ្នឹងគឺចឹងដែរអត់អនុថែមហាថែទេប៉ុន្តែលោកម្ចាស់ហ្នឹងសម្ដែងចំចំណុចត្រង់ណាដែលគួរសួរថាបន្ថែមការញាតិញោមមិនបានឆ្ងល់ខ្ញុំកណាឆ្ងល់ចឹងទៅក៏ដូចញាតិញោមឆ្ងល់ទៅគឺមិនបានចាប់អារម្មណ៍ត្រង់ថាគាត់ឆ្ងល់ប៉ុន្តែចំណុចត្រង់ណាដែលថាបានសួរហើយចំដែលគាត់ឆ្ងល់ក៏ថាបានដែរអាហ្នឹងក៏ហៅថាទេសនាក្រេ2ដែរបាទចឹងនៅក្នុងថ្ងៃនេះធម្មទេសនាក្រេ2នៅក្នុងថ្ងៃនេះគឺជាមួយលោកម្ចាស់ប្អូនញាណតេជោចិនមលិះណាមានភ័ព្វសំណាងដ៏ធំធេងដែលផែនដីវិលដល់គ្នាឃើញជួបលោកម្ចាស់អ្នកញោមណាណាអត់ដែលស្គាល់ឈ្មោះអត់ដែលស្គាល់ពនាមទៅពេលផែនដីវិលជុំគ្នាក៏ទៅជួបគ្នាញោមគិតមើលណាផែនដីវិលដល់គ្នាជួបគ្នាអញ្ចឹងញោមណាមែនទេមកទស្សវត្សញោមមិនបានជួបគ្នាប៉ុណ្ណឹងបងប្អូនថ្មជួបប៉ុណ្ណឹងឯងថ្មបងប្អូនថ្មជួបហើយណាកណាអញ្ចឹងគឺពិធីបន់គម្រប់ខួប100ថ្ងៃឧទ្ទិសជូនចំពោះឧបាសិកានួននាបយើងខ្ញុំទាំងអស់គ្នាជាកូនបង្កើតកូនប្រសាព្រមទាំងចៅទាំងអស់គ្នាបានមកប្រទេសគ្នាឆ្អែកគេឆាន់ផ្ដើមធ្វើបន់គម្រប់ខួប100ថ្ងៃជូនចំពោះបាសិកានួននាបព្រមទាំងឧទ្ទិសកុសលជូនដល់ញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខហើយនោះផងកម្មវិធីបន់គឺថ្ងៃពុធ2កើតខែចែត្រ ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី10ខែមេសាឆ្នាំ2024ថ្ងៃហ្នឹងញោមថ្ងៃហ្នឹងហ៎បងឥឡូវហ្នឹងណាញោមចាប់ផ្ដើមហើយបាទវេលាម៉ោង3:00នាទីរសៀលរៀបចំពិធីក្រង់ពាលីកម្មវិធីហ្នឹងក៏រួចអស់ហើយញាតិញោមណារួចអស់ទៅហើយវេលាម៉ោង4:00នាទីរសៀលជួបជុំពុទ្ធបរិស័ទញាតិមិត្តចិត្តឆ្ងាយដើម្បីប្រារព្ធបទនមស្ការព្រះរតនត្រ័យនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសម្ដែងធម៌ទេសនានៅនាគេហដ្ឋានលោកកឹមញាប់ដែលស្ថិតនៅភូមិត្រាំខ្លាឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំបងអ្នកផ្ដើមបន់គឺលោកគឹមញាប់ត្រជាស្វាមីព្រមទាំងកូននិងចៅលោកសៀវញោនិងអ្នកស្រីវិនពីនព្រមទាំងកូនលោកស្រីសៀវណើយនិងលោកសាមវីព្រមទាំងកូនលោកស្រីសៀវណេងនិងលោកជឹមទីវព្រមទាំងកូនលោកសៀវញ៉េបនិងអ្នកស្រីញ៉េនរីណាព្រមទាំងកូនអ្នកស្រីសៀវញ៉ូននិងលោកលឹមលឹមច័ន្ទនីព្រមទាំងកូនអ្នកស្រីសៀវណននិងលោកប៉ាវជីព្រមទាំងកូនលោកសៀវបូរ៉ានិងអ្នកស្រីបៀងភៀបអត់មានប្រពន្ធទេបើគឺនៅលាវនៅ original ណាល្អណាស់អត់ទាន់មានប្រពន្ធមានអត់ឃើញមានប្រពន្ធចុះ ស្រីមិនធៀប អូចុះហេជាស្រ័យបើតាថ្មីបើលោកសៀវបូរ៉ានិងអ្នកស្រីបៀងដាក់ភៀបបើមាញ់តែមានបត់កណានៅក្នុងថ្ងៃនេះកណាបន់គឺបញ្ជាក់ថាបន់ខូបគម្រប់100ថ្ងៃឧទ្ទិសជូនចំពោះបាសកានួននៀបដែលបានវណ្ណៈភាពទៅ100ថ្ងៃហើយអញ្ចឹងគឺញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បានដូចផ្ដើមណាញាតិញោមដូចផ្ដើមអញ្ចឹងនៅក្នុងចំណុចទាំងអស់នេះខ្ញុំកណាអាត្មាភាពជាខាងព្រះមហាថែអត់ទាន់សម្ដែងរង្គីសេចក្តីអ្វីទាំងអស់នោះទេទុកឲ្យភិរៈប្រគេនលោកម្ចាស់ជាអនុថែកណាសូមគុណចាស់អនុថែរង្គីសេចក្តីមើលចាំខ្ញុំកណាតាមពីក្រោយតើលោកម្ចាស់អនុថែនឹងទៅផ្លូវណាខ្ញុំកណាទៅតាមបនដឹងផ្លូវនឹងផ្លូវមើលទីមួយផ្លូវដឹងហើយណាផ្លូវមានន័យថាបនណាបនគម្រប់ខួប100ថ្ងៃឥឡូវបើគុណម្ចាស់អនុថែនឹងបកស្រាយទៅផ្លូវណាខ្ញុំកណានឹងទៅតាមពីក្រៅសូមអរតិនិមន្ត នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈវន្ទាមិទូព្រះបង្គំខ្ញុំប្រការណាម្ចាស់សូមលំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំង3មានពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដែលជារតនៈដ៏ឧត្តមឧត្តមដ៏ប្រសើរខ្ពង់ខ្ពស់លើលោកដោយសេចក្តីគោរពជ្រះថ្លាដោយយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថែឡាន់ឡាចអត់ជាស្រ័យផងអត់ស្គាល់នាមបញ្ញត្តិទេ ខេមបិយោខេមបិយោ កណាខេមបិយោប្រាំងឡាចជាព្រះមហាថែប្រចាំវត្តបាគងណាញោមណាដោយសេចក្តីគោរពជ្រះថ្លាជាទីបំផុតសូមធ្វើការចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលអញ្ជើញមកចូលរួមពិធីចិត្តទីឆ្ងាយគ្រប់ទិសទាំង4 ចូលរួមនៅក្នុងកម្មវិធីបន់អឺគម្រប់ខួប100ថ្ងៃជូនចំពោះឧបាសិកានួននាបណាដែលគាត់ធ្វើការមរណកាលអស់គម្រប់ខួប100ថ្ងៃហើយគ្រប់មិនគ្រប់មិនដឹងទេតសួរកូនចៅគេអឺហ្នឹងហើយអញ្ចឹងនៅក្នុងនេះពេលវេលាល្ងាចនេះខ្ញុំកណាអាត្មាភាពសូមការអនុញ្ញាតនឹងលើកយកនៅពធខ្លះខ្លះតាក់ទងទៅនឹងកម្មវិធីបន់100ថ្ងៃកម្មវិធីបន់100ថ្ងៃនេះបើយើងហៅតកណានុបទានបានទេញោមញាតិញោមអឺញាតិញោមហៅបានអត់តកណានុបទាននោះហៅបានទេចុះបើយើងខ្ជិលដាក់100ថ្ងៃដាក់តកណានុបទានទៅបានអត់បានអត់អូបើបានបានអីចឹងហ្នឹងពាក្យ100ថ្ងៃក្តី7ថ្ងៃក្តី3ឆ្នាំក្តី5ឆ្នាំក្តី100ឆ្នាំក្តីឲ្យតែគោលបំណងនៅក្នុងការធ្វើឧទ្ទិសចំពោះពពួកញាតិដែលស្លាប់ទៅគេហៅថាតកណានុបទានហើយតោះនេះញោមតិចតែបកាយគេថាទេអានឹងមិនមែនបន់7ថ្ងៃទេអានឹងមិនមែនតកណានុបទានទេ100ថ្ងៃ100ថ្ងៃតែខ្វះមួយថ្ងៃនោះក៏ឈ្មោះថា100ថ្ងៃ7ថ្ងៃក្តីគេសន្មត់ហ្នឹងញោមគេហៅគេថាគេអនុលោមឲ្យទៅជា100ថ្ងៃក៏បានដែរខ្វះមួយខែក្តីបានគ្រប់100ថ្ងៃក៏គេអាចសន្មត់ថាជា100ថ្ងៃបានដែរអាហ្នឹងយើងអនុលោមយើងសន្មត់ណាញាតិញោមអញ្ចឹងអឺកម្មវិធីបន់នេះគឺទិសដៅដែលកូនចៅប្រុសស្រីទាំងអស់គ្នាគាត់ធ្វើគឺគោលបំណងដើម្បីឧទ្ទិសចំពោះឧបាសិកានួននាបដែលគាត់ស្លាប់ទៅអញ្ចឹងកូនចៅប្រុសស្រីញាតិញោមជាពុទ្ធបរិស័ទទាំងអស់ត្រូវដឹងថាតើតក្កណានុបទាននឹងវាប្រកបដោយអង្គប្រមាណយ៉ាងទើបគេឲ្យឈ្មោះថាតក្កណានុបទានញាតិញោមអើញាតិញោមតក្កណានុបទាននេះគេធ្វើយ៉ាងម៉េចដើម្បីឲ្យពេញជាលក្ខណៈថាតក្កណានុបទានកុំឲ្យចូលបច្ច័យ4អញ្ចឹងណាគេធ្វើយ៉ាងម៉េចអូអូមិនចឹងឮថាស្ដាប់ធម៌យូរហើយស្ដាប់ធម៌តាំងពីស្មានតនកើតម្ល៉េះអញ្ចឹងអង្គនៃតក្កណានុបទាននេះមាន3ញាតិញោមកូនចៅគេធ្វើនៅក្នុងថ្ងៃនេះគឺដែលវាចូលនៅក្នុងតក្កណានុបទានហ្នឹងគឺមាន3អង្គរបស់តក្កណានុបទានហ្នឹងណាទី1សង្ឃមហិសុបតិទ្ធិតាញាតិញោមស្គាល់សង្ឃមហិសុបតិទ្ធិតាទេញាតិញោមអូអត់ស្គាល់ចុះមកតម្រៀបជួម៉ាញ់ហ្នឹងស្អីគេប្រសងអូអញ្ចឹងអឺញាតិញោមស្គាល់តែប្រសងអត់ស្គាល់សង្ឃមហិសុបតិទ្ធិតាផងអឺអញ្ចឹងយ៉ាត់គេថាសង្ឃមហិសុបតិទ្ធិតាហ្នឹងស្អីគេមិនដឹងទេប្រសងញាតិញោមប្រសងគង់ជាអធិបតីនៅក្នុងការជាគម្រប់នៅក្នុងការទទួលទេយទានដែលញាតិញោមក៏បានធ្វើអាហ្នឹងគេហៅថាសង្ឃមហិសុបតិទ្ធិតាព្រះអង្គគង់ជាធរមាននៅនោះដើម្បីអនុគ្រោះដល់ញាតិញោមដែលធ្វើទានហ្នឹងបាទហ្នឹងទី1ទី2ទាយកាទាយកាហ្នឹងទាយកៈទាយកាហ្នឹងឧទ្ទិសេនៈអាហ្នឹងប្រែថាម៉េចញោមប្រែថាម៉េចអត់ដឹងទេញាតិញោមហ្នឹងហើយនោះម្ចាស់ទាន គេកំពុងខ្វល់ខ្វាយ កូនចៅជាពិសេសអ្នកកូនចៅឧបាសិកានួននួននាបគឺគាត់គាត់គេហៅថាម៉េចទាយុជនណាទាយកានៅណា ទាយកានៅនេះ ទាយកាគឺគេសំដៅទៅលើអ្នកមនុស្សគេហៅថាស្ត្រីដែលឲ្យទានគេហៅទាយកាដល់ពេលតាអាចារ្យញោមអឺដូចលមាទាវលមាអីហ្នឹងប្រុសប្រុសគេហៅទាយុទាយុទាយកាពាក្យពាក្យហ្នឹងពីរញោមដោយបាសកបាសិកាអញ្ចឹងណាឧបាសកប្រុសឧបាសិកាស្រីតោះណាអឺអញ្ចឹងទាយៈទាយកៈទាយកានឹងឧទ្ទិសេនៈសំដៅទៅលើកូនចៅមិនច្បាច់ជាអ្នកមានសិលក៏គេហៅទាយុដែរឲ្យតែអ្នកនឹងឲ្យទានចេះចែករំលែកចេះឲ្យនៅទានទាំងឡាយទាំងពួងនឹងដល់អ្នកដទៃគេហៅទាយុហ្នឹងប៉ុន្តែគាត់នឹងអត់មានសិលទេខុសពីឧបាសកបាសិកាតោះនេះញោមអឺបើតាន់សូមអនុមោទនីហ្នឹងទី2ហើយទី1បាញ់តិចប្លែកអឺទី1ទី2ហើយទី3បេតានំអត្តណោអនុមោទនេនៈគឺស្អីគេញញោមអត់ដឹងទៀតហ៎អូអត់ដឹងយើងបានមុនម្ចាស់លោកម្ចាស់មហាថៃនឹងមកបញ្យល់ប្រាប់ យាយយាយស្ដាប់ ហ្នឹងហើយអឺតិចសួរបបងថាដោយសារតែអត់យល់បានមុនព្រះអង្គមកសម្ដែងហ្នឹងណាបើចែបាច់មុនអឺទេខ្លួនឯងមកណាអញ្ចឹងទី3បេតានំអត្តណោអនុមោទនេនៈគឺនេះឧបាសិកានួននាបគាត់ជាឈ្មោះថាបេតានំអត្តណោអនុមោទនេនៈនឹងហើយព្រោះគាត់ស្លាប់ទៅហើយតោះនេះញោមគាត់ស្លាប់ទៅហើយហើយគាត់អនុមោទនេអនុមោទនីនៅផល្លានិសង្ឃដែលកូនចៅបានធ្វើទាំងធម្មទានក្តីអមិសទានក្តីនៅក្នុងល្ងាចនេះគឺបានទុននឹងហើយឧទ្ទិសចំពោះគាត់ប៉ុន្តែបើកូនចៅទាំងអស់នោះមានរាយនាមដែលលោកម្ចាស់រាយនាមអានឈ្មោះមកពីខាងដើមហ្នឹងគឺទាំងអបាម៉ាគាត់ឧទ្ទិសឲ្យហើយប៉ុន្តែឧបាសិកានួននាបហ្នឹងគាត់អត់ត្រេកអរអនុមោទនាទេហើយចុះបនហ្នឹងបានតាណាវិញញោមបនហ្នឹងណាញោមចុះឧទាហរណ៍ថាអាត្មាឲ្យលុយញោមហើយញោមអត់ទទួលលុយហ្នឹងវាមិនហោះតាណាទេនៅតែអាត្មាហ្នឹងប៉ុន្តែញោមអត់បានទេប៉ុន្តែបើអាត្មាឲ្យញោមហើយញោមត្រេកអររីករាយអនុមោទនាគឺបានហើយអញ្ចឹងយ៉ាងណាមិញឧបាសិកានួននាបដែលគាត់បានធ្វើការមរណកាលអស់រយៈពេល100ថ្ងៃនេះនៅពេលដែលកូនចៅបានធ្វើនឹងហើយគឺគាត់ឧទ្ទិសចំពោះឧបាសិកានួននាបនឹងហើយគាត់ត្រេកអររីករាយនៅអំពើបុណ្យដែលកូនបានធ្វើសាធុរីករាយជូនពរជ័យឲ្យកូនចៅហ្នឹងគឺអំណាចនៃបុណ្យហ្នឹងគឺបានដល់គាត់ហើយតោះនេះញោមប៉ុន្តែខណៈបើគាត់កូនចៅឧទ្ទិសសមាទានសិលហើយប្រគេនទេយទានស្ដាប់ធម៌ទិសបុណ្យកុសលចំពោះគាត់ហើយគាត់អត់រីករាយអត់ត្រេកអរគាត់បានដែរអញ្ចឹងបានគេបង្កើតសំណួរមួយគេសួរថាតើបុណ្យតក្កណានុបទានប្រាកដនឹងបានដល់អ្នកស្លាប់ដែរឬទេញញោមមកសួរទៅវិញណាបានប្រាកដថាបានបានដោយហេតុបានមិនបានដោយហេតុមិនគួរបានតោះនេះញញោមអញ្ចឹងបានដោយហេតុគួរបានហ្នឹងគឺយ៉ាងម៉េចគឺតតែប្រកបដោយអង្គហ្នឹងមានប្រសង់គង់ជាធរមានណាដែលអាត្មាថាសង្ឃមហេសុបតិទិតាហ្នឹងស្អីគេនោះអាហ្នឹងគឺមានប្រសង់ជាជាជាប្រធានមានទាយុហ្នឹងគាត់បង្កើតរួបរวมគ្នា ជាឯកច្ឆន្ទបង្កើតទៅជាកម្មវិធីបន់នឹងឡើងមានសម្ភារៈផ្សេងផ្សេងធ្វើឡើងទី3អ្នកស្លាប់នឹងអនុមោទនានឹងបានហើយប៉ុន្តែលក្ខណៈដែលអត់បានដកអង្គ3នោះចេញគឺអត់បានទេតោះនេះញញោមអើយយាយខាងណោញោមញោមតន់អត់បើគេសួរថាតក្កណានុបទានធ្វើប្រកាសដល់អ្នកស្លាប់មែនក៏អត់យើងឆ្លើយសំណួរឆ្លើយបានពីរផ្លូវផ្លូវមួយផ្លូវមុខមួយផ្លូវក្រោយមួយប៉ុន្តែអត់មានផ្លូវក្នុងទេញញោមទៅបន្ថែមផ្លូវក្នុងមួយទៀតបានផ្លូវ3ហ៎ណាហេផ្លូវក្នុងគេក៏ល្បីដែរញញោមផ្លូវក្នុងផ្លូវងឹតផ្លូវក្នុងហ៎អឺអញ្ចឹងញាតិញោមត្រូវឆ្លើយបានពីរផ្លូវមិនមែនថាដាច់ខាតត្រូវតែបានទេយើងត្រូវមានហេតុផលទាញបញ្ជាក់អូខេស្អីក៏ដោយនៅក្នុងโลกនេះគេត្រូវការហេតុផលហេតុអីបានគេត្រូវការហេតុផលព្រោះអ្វីៗទាំងអស់វាកើតឡើងមានបច្ច័យរបស់វាតោះនេះញាតិញោមបើយើងនិយាយតែផលហើយអត់មានហេតុត្រឹមត្រូវគេថាអឺអឺស្អីគេគេថាស្រូវហ្នឹងកើតមកពីគេដាំចុះគេដាំនឹងយ៉ាងម៉េចដើម្បីស្រូវនឹងវាដុះគឺត្រូវមានហេតុផលទាញបញ្ជាក់ឲ្យគេអញ្ចឹងអញ្ចឹងបានហេតុផលគ្រប់គ្រាន់ទៅគេអាចទទួលយកបានយើងនិយាយស្អីក៏ដោយមានតលហិកមានហេតុផលច្បាស់លាស់ដើម្បីឲ្យគេនឹងយល់ដើម្បីឲ្យគេនឹងទទួលស្គាល់នៅពាក្យសម្ដីដែលយើងនិយាយថាអូវាហេតុវាសមហេតុផលតើវាមានតលហិកត្រឹមត្រូវវាជាសត្យានុម័តហើយនៅក្នុងโลกនេះអញ្ចឹងញាតិញោមឆ្លើយថាបានទាញហេតុផលថាបានទៅឆ្លើយមិនបានទាញហេតុផលថាអត់បានអាហ្នឹងវាអត់បានអញ្ចឹងដោយសារចេះចេះចេះយ៉ាងអញ្ចឹងទៅហើយចេះចេះហ្នឹងស្អីគេញោមអញ្ចឹងចេះអាត្មារៀបរាប់មាញ់ហ្នឹងតណែតនហើយចាំអត់ដើម្បីហ្នឹង បីចាំគឺចាំបាត់ថាបាត់ថាមួយសក់ពីចាចែកគុណម្ចាស់ហើយចាំ ទាយកៈទាយកាណាងឧទ្ទិសេនៈអញ្ចឹងហើយចាំតែខ្មែរខ្មែរទៅតែបាលីបកូពេកហ្នឹងមិនយល់ទេឲ្យតែយល់តែខ្មែរទៅបានហើយពេលខ្លះអាត្មានិយាយអឺពធតាមកន្លែងទេសនាខ្លះអាត្មាពេលខ្លះមិនទាញយកបាលីបកូពាក្យបច្ចេកទេសអីច្រើនទេខ្លាចញញោមអត់យល់ដែរបើនិយាយអត់យល់វាស្មើនឹងអ្វីដែលយើងនិយាយនេះវាអត់ទទួលបានផលទេអ្នកដែលប្រកែនិយាយគឺនិយាយឲ្យគេយល់អ្នកនិយាយល្អយ៉ាងណាក៏ដោយបើនិយាយទៅគេអត់យល់ក៏គេចាត់ទុកថាមិនប្រកែនិយាយដូចគ្រូអញ្ចឹងញញោមគ្រូគាត់មានបច្ចេកទេសនៅក្នុងការបង្រៀនគ្រូខ្លះគាត់និយាយធម្មតាប៉ុន្តែសិស្សយល់គ្រូខ្លះនិយាយទាញចូលចូលឡើងនិយាយយប់សិស្សឡើងកញ្ញាញ់គ្រូគិតឡើងជ្រួញមុខអញ្ចឹងណាអញ្ចឹងការនិយាយពេលខ្លះអាត្មាព្យាយាមនិយាយមិនសូវទាញចូលពាក្យបច្ចេកទេសបាលីប្រហែលទេអូហ្នឹងហើយអញ្ចឹងអង្គរបស់តក្កណានុបទានហ្នឹងមាន3ហើយកិច្ចអាមាញ់អង្គនេះញញោមឥឡូវចូលកិច្ចកិច្ចរបស់តក្កណានុបទានហ្នឹងមានប្រមាណមានប្រមាណ3ទៀតអាមាញ់3ឥឡូវ3ទៀតមិន6បាត់ហើយអញ្ចឹងលើគេបាត់ហើយនៅក្នុងសភៅគេអត់ដាក់6ផង ចាមួយ អេអាហ្នឹងអង្គអង្គផ្សេងកិច្ចផ្សេងណាអូអាមាញ់ថ្មនិយាយអំពីកិច្ចអត់និយាយអំពីអង្គឥឡូវខណៈនេះពេលនេះម៉ោងនេះល្ងាចនេះនិយាយអំពីកិច្ចម្ដងអាអង្គហ្នឹងទុកចោលសិនទៅឲ្យវាហូរទៅតាមស្ទឹងព្រៃប្រោះសិនទៅឥឡូវចង់អារម្មណ៍ស្ដាប់អំពីកិច្ចសិនសួរថាតើកិច្ចហ្នឹងមានប្រមាណនៅរបស់អឺតក្កណានុបទានហ្នឹងណាអញ្ចឹងញាតិញោមចាំស្ដាប់1 2 3ចឹងទៅកិច្ចរបស់តក្កណានុបទានមាន2ញាតិញោមទី1គឺអាចេណាំងទី2គឺឧទ្ទិសៈ ឬក៏ឧទ្ទិសអាចជាណាំងសន្សំញាតិញោមញាតិញោមដែលធ្វើបង្កើតបានទៅជាកម្មវិធីបន់តក្កណានុបទាននេះឡើង100ថ្ងៃនេះឡើងញាតិញោមត្រូវការសន្សំទេញាតិញោមជាពិសេសកូនកូនណោះសន្សំទុកដល់ប្រហែលខែណាបានបានមូមតិគ្នាត្រូវរើគ្នាជជែកគ្នាជួនកាលដាច់យប់ក៏ថាបានដែរណោះទម្រាំមកបង្កើតបានកម្មវិធីបន់នេះឡើងមែនទេល្មៀមែនក៏អត់ណាស្រួលស្រួលនឹងទៅជែកគ្នាតាំងអាស័យកដាក់គ្នាទៀតណាអូទម្រាំបានបន់នឹងឡើងគឺថាត្រូវការសន្សំទាំងថវិកាទាំងសម្ភារៈគ្រឿងឧបភោគបរិភោគផ្សេងផ្សេងសន្សំណាញាតិញោមហើយបើអត់សន្សំទេគឺអត់អាចចេញទៅជាសាដកអត់អាចចេញជាក្រេចេញជារោងនឹងទេរហូតដល់ចេញដល់ធុងបាសទៀតហ៎អាហ្នឹងអាហ្នឹងគិតដល់ពេលគិតមែនទេទៅវាចេញទៅលើដល់ធុងបាសទៀតបើអញ្ចឹងទី1គឺអាចជាណាំងសន្សំទី2ឧទ្ទិសគឺការបញ្ជូនក្រៅពីសន្សំនេះសន្សំអីខ្លះនៅក្នុងល្ងាចនេះសន្សំទាំងនិច្ចសិលក្តីទាំងការស្ដាប់ពធក្តីទាំងការស្ដាប់នៅព្រះបរិត្តក្តីទាំងការចែកទានក្តីគឺសន្សំក្រោយពីសន្សំបានទុនខ្លះហើយយើងបញ្ជូនទៅណាញាតិញោមអើយកូនកូនម្ចាស់ទានណោះកូនកូនឥឡែងតែទៅទទួលភ្ញៀវទទួលបងប្អូនប្រុសស្រីដែលអញ្ជើញមកក្នុងកម្មវិធីបន់ហ្នឹងក៏អត់សូវមកស្ដាប់ធម៌ទេអញ្ចឹងសង្ឃឹមថាញាតិញោមបំរើភ្ញៀវផងស្ដាប់ផងជាពិសេសកូនកូនហ្នឹងហ្មងត្រូវ focus ត្រូវផ្ដោតថាតើនៅក្នុងនាវេលាល្ងាចនេះយើងធ្វើស្អីដើម្បីអីញាតិញោមត្រូវសួរខ្លួនឯងថាយើងធ្វើអីហើយនឹងដើម្បីអីកុំឲ្យប្រះចាកនៅអ្វីដែលយើងធ្វើអាកំពុងនិយាយនេះគឺកំពុងតែនិយាយបញ្យល់ឲ្យញាតិញោមយល់អំពីអ្វីដែលយើងធ្វើនៅក្នុងថ្ងៃនេះអ្វីដែលយើងចង់បាននៅក្នុងថ្ងៃនេះតើនេះញាតិញោមបើតន់មិនដឹងបានទេតិចទៀតតិចទៀតនៅលោកម្ចាស់ព្រះមហាថែហ្នឹងលោកថាខ្ញុំកណាជុកជើងហើយនិយាយយូរម៉ាអញ្ចឹងដោយសារតែព្រះអង្គមានអធិស្ឋាននោះតាមពិតទេសនាដែលព្រះអង្គមានធរៈដីកាមិញហ្នឹងគឺថាមានពីរបែបពីរសន្តានសន្តានទី1សួរឆ្លើយសួរឆ្លើយសួរឆ្លើយសន្តានទី2និយាយតាមអធិស្ឋានដូចអញ្ចឹងអត់សួរទេគ្រាន់តែខ្វះខាតចន្លោះតិចតួចឡើយណាសួរអញ្ចឹងទៅដើម្បីបំពេញឲ្យញាតិញោមយល់ដើម្បីឲ្យញាតិញោមយល់ហើយរលឹកឡើងវិញតើនេះញាតិញោមអញ្ចឹងអាទី2មាញ់ឧទ្ទិសៈហ្នឹងគឺក្រោយពីយើងសន្សំទាំងសិលក្តីទាំងស្អីស្អីផ្សេងផ្សេងដែលយើងធ្វើនៅក្នុងថ្ងៃនេះជាអំពើប្រកបដោយកុសលញាតិញោមឧទ្ទិសចំពោះអាត្មាប្រើញាតិញោមនៅក្នុងទីនេះផ្ដោតទៅលើកូនកូនទេ កូននៅនេះកូនក ូនកូន កូននៅ នេះកូនភាសា កូននេះកូនមួយចង់ប្រាប់ កូនភាសាអញ្ចឹងកូនក្រោយពីសន្សំហើយកូននឹងត្រូវតែយកអ្វីដែលខ្លួនឯងសន្សំហ្នឹងក៏ទោះជូនចំពោះម្ដាយដែលគាត់បានធ្វើការមរណកាលហ្នឹងទៅឲ្យគាត់ទទួលត្រេកអរអនុមោទនានៅបន់ដែលយើងបានធ្វើក្នុងថ្ងៃនេះកូនខ្លះឥឡូវទៅធ្វើហិចដើរចុះដើរឡើងរេរចុះរេរឡើងផ្លេចទៅចំពោះបន់ចំពោះម៉ែបំរើភ្ញៀវមែនមកស្ដាប់ពធទេសនាសមាទានសិលមែនប៉ុន្តែបើផ្លេចឧទ្ទិសក៏គាត់មិនទទួលអនុមោទនាដែរតនេះញាតិញោមសូម្បីតែរបស់ដែលគេយើងឲ្យគេក៏មិនប្រកាសថាគេទទួលផងចុះទម្រាំដែលរបស់ដែលគេមិនឲ្យដែលគេមិនបានប្រាប់ឲ្យយើងទទួលយើងមិនហ៊ានទទួលបើយើងទទួលស្មាននឹងពាក្យថាលួចហ្នឹងរបស់ដែលគេមិនបានឲ្យដោយកាយដោយវាចាណាញាតិញោមណាញាតិញោមរក្សាសិលហ្នឹងសិល5អត្តនី របស់ដែលគេមិនបានឲ្យដោយកាយដោយវាចាឬក៏ហួងហែងរបស់ដែលគេនៅហួងហែងណាញាតិញោមទៅយកស្មើនឹងលួចណាតោះនេះញាតិញោមប៉ុន្តែបើរបស់ហ្នឹងគេមិនបានឲ្យដល់កាយថាអូនៅយកនោះនៅក្រោយផ្ទះយើងទៅយកមិនមិនឈ្មោះថាលួចទេគឺគេឲ្យប៉ុន្តែឲ្យតាមរយៈវាចាតោះនេះញាតិញោមអញ្ចឹងយ៉ាងណាមិញនេះកូនចៅប្រុសស្រីទាំងអស់របស់បាសិកានួននាមកុំភ្លេចឧទ្ទិសក្រោយពេលយើងសន្សំនៅកុសលគ្រប់សារពើហើយយើងត្រូវឧទ្ទិសចំពោះគាត់នឹងអញ្ចឹងមានប្រសង់ជាស្រែបន់សម្រាប់យើងបណ្ដុះនៅពូជស្រែបន់ស្រែបន់ល្អស្រែបន់កណ្ដាលស្រែបន់ក្រោមកណ្ដាលឬក៏មធ្យមអឺបើស្រែបន់កណ្ដាលអើបើស្រែបន់ល្អញាតិញោមយកពូជទៅដាក់យកពូជទៅបណ្ដុះយកពូជទៅសាបព្រោះគឺដុះលូតលាស់ល្អដោយសារតែដីនឹងល្អដីនឹងជានរណាញាតិញោមដីឧបមាដូចជាប្រសង់អញ្ចឹងគេឧបមាប្រសង់ជាស្រែបន់មិនអញ្ចឹងណាញាតិញោមជាស្រែបន់បើស្រែបន់ហ្នឹងបើស្រែនឹងមានជីវជាតិយើងយកអីទៅដាំក៏វាលូតលាស់ដែរយកអីទៅផ្ញើក៏វាល្អដែរក៏វាបានដែរប៉ុន្តែបើស្រែនឹងអត់មានជីវជាតិហិលសឹករិចរិលយកទៅយកអីដាំក៏មិនកើតដែរតោះនេះញាតិញោមអញ្ចឹងថាឧបមាថាបន់អញ្ចឹងដែរបើញាតិញោមអឺថ្វាយទានចំពោះព្រះអង្គព្រះសង្ឃដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធជាសក្យបុត្រនៃព្រះសម្មាសម្ពុទ្ធព្រះអង្គបដិបត្តិត្រឹមត្រូវល្អហើយគឺញាតិញោមដាក់អីដុសហ្នឹងតោះនេះញាតិញោមបើតន់សូមអនុមោទនាកណាអញ្ចឹងខ្ញុំកណាអាត្មាភាពនិយាយពធខ្លះខ្លះតាក់ទងនឹងកម្មវិធីបន់ចក្ខណានុបទានឬក៏បន់100ថ្ងៃនេះសំលមមនឹងកាយវេលាប៉ុន្តែខ្ញុំកណាសូមអធិស្ឋានចំពោះកណាគុណម្ចាស់និងញាតិញោមបើសិនជាការនិយាយទៅមានខ្វះខាតចន្លោះជាពិសេសលោកម្ចាស់ដែលជាព្រះមហាថែបើខ្វះចន្លោះកន្លែងណាសូមលោកម្ចាស់បំពេញបន្ថែមប្រៀបដូចជាទឹកដែលយើងគិតថាមិនតាន់ពេញកែវចាក់អំពេញកែវហ្មងចឹងណាដើម្បីឲ្យវាបបោកណាអញ្ចឹងសូមប្រគេនភារៈទៅលោកម្ចាស់ជាព្រះមហាថែនិមន្តបំពេញបន្ថែមទាំងអរគុណ សាធុសាធុរីករាយបំពេញណាស់មិនពិបាកបំពេញទេញោមហើយក៏អត់មានត្រូវបន្ថែមអីទៀតដែរនមោញាតិញោមណាបើអាត្មាបន្ថែមថ្មីចាប់អារម្មណ៍នឹងលោកម្ចាស់ប្អូនអនុថែគឺថា100ថ្ងៃ7ថ្ងៃខ្លងទី1ឈ្មោះតែមួយគត់គឺបន់ទក្ខិណានុបទានខ្ញុំកណាថាភាពឧទាហរណ៍ឧទាហរណ៍ញោមណាញោមញោមអើយមកឧទាហរណ៍ណាអាអត់មែនទេទេឧបមាថាញោមញោមផ្ញើញោមដែរផ្ញើរបស់របរទៅកូនចៅដែរហើយផ្ញើតាមណាខ្លះប្រាប់តិចមើល តាមឡាន ហើយតាមឡានមានស្អីទៀតស្អីទៀតបន្តលេខហើយលេខពីណា លេខកូនលេខ លេខស្អីលេខ ហ្នឹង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 ល្អហើយដែរផ្ញើតាមវិញដែរអូល្អអញ្ចឹងមានន័យថាញាតិញោមពុទ្ធបរិស័ទទាំងអស់ធ្លាប់ផ្ញើរបស់របរទៅកូនធ្លាប់ផ្ញើលុយតាមកូនហើយផ្ញើតាមវិញហើយហើយអ្នកទទួលមានតាមមានប្រមាណលក្ខខណ្ឌ មានលេខទូរស័ព្ទ ការលេខកូដ ជួនកាលលេខកូដលេខទូរស័ព្ទមែនទេអ្នកទទួលអ្នកផ្ញើ តែតាមទូតាម ណាណា ថាផ្ញើតាមឡានអត់មានបាក់លេខកូដ ហ្នឹងហើយយ៉ាងណាមិញ យើងអ្នកផ្ញើនេះគឺអ្នកតែអ្នកឧទ្ទិសអ្នកទទួលគឺកូនណោះកូនចាំទទួលលុយញាតិញោមកូនដែលម៉ែផ្ញើទៅឪផ្ញើទៅប៉ុន្តែដល់ពេលអ្នកផ្ញើទៅប៉ុណ្ណាគេគឺជាម្ដាយម្ដាយអំពូមីងនឹងផ្ញើលុយទៅឲ្យចៅឲ្យកូនកូនរៀនសូត្របរិញ្ញាបត្រ Master នៅភ្នំពេញអញ្ចឹងទៅមិនបានមកទេសប្ថ្ងៃនេះសប្ថ្ងៃគេឈប់ប្រើសេសម្បត្តិហើយគេប្រើវិធីឆាតអីចឹងទៅឲ្យកូនបានដឹងបានឮអញ្ចឹងគឺការផ្ញើហ្នឹងគឺផ្ញើឲ្យកូនបានទទួលប្រាក់ថវិកានៅទទួលក៏មានពីរទី1លេខកូដដែលយើងប្រាប់ថាលេខកូដនេះអញ្ចេះអញ្ចេះអញ្ចេះឲ្យកូនដឹងលេខកូដទី2អាអ្នកទីយោនឯងសុំលេខកូដអ្នកតូទូលមែនអត់មែនមែនហ្នឹងលេខកូដអ្នកទទួលអត់លេខកូដអ្នកផ្ញើមែនទេលេខកូដអ្នកទទួលអញ្ចឹងគ្រប់អង្គ3ឃើញ3អត់ទី1អ្នកផ្ញើទី2ប្រាប់លេខកូដទី3ប្រាប់ទូប្រាប់លេខអ្នកមកទទួលអញ្ចឹងអ្នកមកទទួលនេះពិតប្រកបអញ្ចឹងដោយលោកម្ចាស់នុថែសម្ដែងត្រូវអញ្ចឹងគឺមានអង្គ3ហ្នឹងអញ្ចឹងដូចផ្ញើលុយមែនអ្នកទិសបន់ផ្ញើលុយដូចគ្នាម្លេះណោះអត់ខុសគ្នាមែនទេដូចអើយដូចញោមណោះអត់គ្រប់លក្ខខណ្ឌអត់ឲ្យទៀតហើយអាម៉ាស៊ីនគេហ្នឹងឯងគេផ្ញើលេខញោមកទៅទៅទៅឈ្មោះខដល់យើងឈ្មោះកទទួលអាហ្នឹងអត់ដំណើរការឲ្យទៀតហេម៉ាស៊ីនឆ្លាតណាស់ញោមអត់ទេលេខកូដ4ខ្ទង់តែហ៊ានដាក់លេខកូដផ្សេងមួយទៀត4ដល់ដៃដាក់ខុសមួយខ្ទង់ក៏អត់បានដែរអត់ថា1 2 3 4 5 5ខ្ទង់តែហ៊ានដាក់ទៅដាក់អត់ដាក់5ទៅដាក់7អត់ចេញទៀតអត់លោតឲ្យទៀតអញ្ចឹងន័យថាយ៉ាងណាបើញាតិញោមឧទ្ទិសមិនបានចំឈ្មោះញាតិញោមបើញាតិញោមទាំងអស់ឧទ្ទិសកុសលមិនហៅឈ្មោះកទៅហៅឈ្មោះកោក៏មិនបានមកហូបទេបើទិសអន់ជូនញាតិណាញោមដូចគ្នាដូចញោមណាណាអានេះបននេះឈ្មោះថាបនណាញោមខ្ញុំគិតមើលមកបនអីចំណងជើងថាបនគម្រប់ខួប100ថ្ងៃជូនចំពោះបាតកានុននាបយើងឈ្មោះថាដាក់បនឈ្មោះថាបននឹកក៏បានបនផ្ញើសហុយក៏បានដែរយើងដាក់បនផ្ញើសោហ៊ុយជូនឧបាសិកានុននាប ផ្ញើទៀន ផ្ញើសោហ៊ុយហើយផ្ញើទៅណាផ្ញើទៅគាត់ហើយផ្ញើតាមរយៈណាបើផ្ញើទៅកូនមានទ្រព្យសម្បត្តិផ្ញើតាមរយៈលេខដូចអាត្មាសម្ដែងមិនអញ្ចឹងយកផ្ញើតាមបើដូចគាត់ស្លាប់ទៅផ្ញើតាមណាផ្ញើតាមរយៈប្រសង់ដោយលោកម្ចាស់សម្ដែងមិនអញ្ចឹងអត់ខុសទេស្អែកហ្នឹងគ្រូអាចារ្យដឹកនាំទៅសមាទានសិលទៅឲ្យមានសិលគ្រប់គ្នាទៅសំខាន់ឲ្យកូនកូនមកជុំគ្នាខ្ញុំគិតមើលសិល5ឲ្យមានសិល5គ្រប់គ្នាញោមណា5 5 25ប្រមាណធៀបបននេះប្រមាណធៀប 100ធៀប ប្រមាណធៀប1000ធៀបអត់ បានទេ បានទេ មិនបានទេ500ហ៎ លោកខ្លះមក ឥឡូវថ្មឧទាហរណ៍តែ500ទេចុះ គឺឆ្លោះ ឥឡូវលោកម្ចាស់ជួយគិតមើលញាតិញោមជួយគិតមើលបើសិនជា500ធៀបទី5ទី5 3 15ទី5 4 20ទី5 5 25 500ធៀបប្រមាណសិលឥឡូវច្រើនសិលណាមិនមែនតិចសិលទេយ៉ាងណាឲ្យញាតិញោមទាំងអស់ឲ្យកង់អាចារ្យដឹកនាំមានសិលគ្រប់គ្នាមានសិលរួចចាំយើងថ្វាយទៀននមស្ការសង្ខេបបន្តិចទៅសមាទានសិលរួចចាំថ្វាយទៀនប្រគិនយើងជាគូប្រសង់ចាំប្រសង់កំពុងឆានចឹងទៅយើងនមស្ការលោកនមស្ការចប់ទៅចាំលោកកំពុងឆាន់ចាននមស្ការមិនធម្មតាសាច់អាចារ្យឲ្យនមស្ការឲ្យហត់ក៏ហត់ទៅសាច់លោកសាច់តាអាចារ្យអត់អីទេប៉ុន្តែយើងសមាទានសិលមុនសមាទានសិលចប់រួចប្រគិនជាគូដល់ប្រសង់ដល់ប្រគិនប្រសង់ទៅប្រសង់ផុតតានមោទនីរួចប្រសង់ឆាន់រួចអាចារ្យនមស្ការមករួចកង់នមស្ការដល់មិនគាត់នមស្ការទៅតាមដំណើរដែលកង់នមស្ការទៅបានណាញោមណាអញ្ចឹងបននេះគឺបនផ្ញើសហុយបនផ្ញើទៀនបននឹករលឹកបើយើងផ្ញើរបស់របរទៅពេញដូចខ្ញុំក្រានថាភាពឧបមាឧទាហរណ៍មកអញ្ចឹងហើយបើសិនជាញាតិញោមពុទ្ធបរិស័ទទាំងអស់ឧទ្ទិសបនជូនញាតិក៏ដូចអញ្ចឹងដែរ គឺផ្ញើតាមរយៈដែលមានសិលពេលណាខ្លះញាតិញោមពុទ្ធបរិស័ទប្រសងគ្រប់ព្រះអង្គនិមន្តមកជាព្រះកិហកៈលោកយាយពុទ្ធបរិស័ទទាំងអស់អញ្ជើញមកសតទៅមានសិលទាំងអស់គ្នាអនុមោទនីឥឡូវគិតម៉េចគួរចប់ក៏មិនគួរចប់ឬទៅទៀតណាញាតិញោមណាស់ប៉ុណ្ណឹងចុះញោមណាពោពោប៉ុណ្ណឹងចោះយើងគិតមើលប្រហែលនាទីហើយ40នាទីគត់ប៉ុណ្ណឹងចោះញោមណាពោញាតិញោមពុទ្ធបរិស័ទទាំងអស់ខ្ញុំក្រាបថាភាពរវាងគុណម្ចាស់អនុថែដែលលោកម្ចាស់ប្អូនអនុថែគង់រៀនសិក្សានៅរាជធានីភ្នំពេញបវិខុញាណដីជោជិនមលិះដែលបានធម្មទេសនាធម្មបទអាចទាក់ទងទៅនឹងបន់100ថ្ងៃសូមប្រគេនបន់ចំពោះលោកម្ចាស់អនុថែប្អូនណាសូមបានបន់ស្មើស្មើគ្នាហើយជូនបន់ញាតិញោមពុទ្ធបរិស័ទទាំងអស់ម្ចាស់ទានធានបន់ទាំងអស់ណាបន់បានបន់ស្មើស្មើគ្នាអនុមោទនីហើយព្រមទាំងឧទ្ទិសបន់កុសលជូនចំពោះឧបាសិកានួននាបដែលបានរណភាពទៅនេះសូមឧបាសិកានួននាបបានទៅកាន់សុគតិប្រកបខ្ពស់បើបានទៅពុំដល់ទេបើបានទៅហើយពុំបានដឹងពុំដល់ទេពុំបានដឹងប៉ុណ្ណឹងទេសូមប្រឹងអស់ពុទ្ធទេវតាមានតថរដ្ឋាវិរូបខវិរលហកកវេរៈសូមពុំនំកុសលនេះឲ្យបានទៅដល់កាត់បាននឹងបានលឺផងបាទបានបានលឺហើយសូមថ្វាយពោបង្ហូរជ័យជូនដល់កូនចៅនៅឯនេះមានពីលេខ1រហូតដល់លេខទីលេខរឿងទី8នេះគឺមានលោកគឹមញាប់ត្រីស្វាមីរហូតដល់លោកសៀវបូរ៉ានិងអ្នកស្រីបៀងសុបៀងភៀបលេខរឿងទី8នេះបញ្ជាក់ថាជាអ្នកប្រួយផ្ដើមកម្មវិធីបន់ទាំងអស់សូមឲ្យពោបង្ហូរជ័យដល់កូនចៅនៅក្រោយនេះបានសុខសុខចម្រើនតរៀងទៅបើបានទទួលហើយសូមឲ្យរីករាយសប្បាយរីករាយរិចរត់តែក្រៃលែងតរៀងទៅហើយសូមបានសប្បាយរីករាយក្នុងឋានសួគ៌ពោជ័យហើយសូមឲ្យជូនពោជ័យដល់កូនចៅចៅទួតបន្តទៀតអនុមោទនីអាយ៉ាងសង្ខេបិនសមតាដែលធម៌ទេសនាស្តំនមប៉ុណ្ណឹងឯងអេវ៉ាង